งกระมมกระมมไอ้นอกสะอาดนักจำนาไม้ขยมบะมีสวากุมสมเถื่อก้นทปากกาปนังไอจอชมบาดไอเน่ไอคางไอปรอสมมันเจิญใสมาช่วยบันตอเลยใหญ่สาวปนังจอขังปรอนเจิญใสมาช่วยบันตอประหารเชียสังสาเมียนทองจะช่วยมันตอนปุ่นใส่อันยารูปเรียงนิกละอ่อนนะโอ้จักเมงจะมันตอนในจ้าไอเล่าเป็นนี่ซอโดยสไลจักเมียงไอเมาปีนาไลจะเต็มเคยกันจานสระงបច្រា81ចៃយោយមិញក៏ខ្ចីតែក្រពៃប្រហែលគ្នាអោពេលជួបអ្នកម្ដងម្ដងជាអ្នកតឡងខ្ញុំវេទនីឯងបច្ចុប្បន្នដងចោះកៃស័កសងសន្តានីឥឡូវបានជួបនាងពុំងារមើស្រុកគ្នាកលែងណាស្រីណាឯងចង់សួរខ្ញុំនឹងឆ្លើយច្បងហើបងហើយបង្ហាញក្តីឥឡូវបានជួបនឹងស្រីចង់លេងពីអីស្រីអីសង្ហាមើចោះបងប្អូនអញ្ញទាំងអស់ស្មានតែយើងឡើងវេទិកាមែនណាយាយពាកចោចាប្រហែលគេថាយើងនឹងឌីជេយោយោតែលោកប្រមាញ់ហ្នឹងឲ្យដឹងចាស់ដឹងក្មេងបើឃើញបងប្អូនទៀតដៃក៏ទៀតទៅបងឯងទៅយោទៅដែរចុះហ្នឹងខាងឌីជេគេច្រើនចឹងយោយោយោតែខ្ញុំមានឌីជេខ្ញុំចង្អល់ដែរពួកខាងឌីជេហ្នឹងចឹងតែនេះគេមកស្ទាបទៅតែហ្នឹងមកធ្វើក្បាច់របស់គេកុំទៅជាញ៉ែញ៉ៃពេកចឹងហ៎អេអូចាញ់មកមិញផ្លេចជំរាបសួរមកល្អណាស់អូនចាអញ្ចឹងខ្ញុំសូមជំរាបលាទៅណាខ្ញុំមិនតន់ច្រៀងផងតើបើយកមកឈើតានេះឈើតាណាខ្ញុំកន្លែងខ្ញុំនេះតាណាមកណាគេថាបងឯងខ្ញុំនឹងសំគ្នាណាសំណាស់ហ្នឹងហើយដូចកបីឯកូខ្ញុំនិយាយមែនតើណាលោកប្រម៉ាញ់ស្អីដូចកបីឯកូបងអាកបីគូគេអូនតែអត់តែគេថាបងឯងនឹងចាស់ជាងអូនណាណាថាចាស់គេថាបងឯងនឹងចាស់ដើមមកខ្ញុំមកចោចិត្តទេអ្នកចាស់ចាស់ហ្នឹងខ្ញុំចោចិត្តក្មេងក្មេងស្ទៀលស្ទៀលគេមានកម្លាំងអូលោកអើយលោកបើសិនជាធ្វើស្អីក៏ដោយក៏មានកម្លាំងដែរមិនមែនដូចចាស់ចាស់អញអញអញញ៉ៃហ៎ចាស់ញីអញមើលទីស្អីគេទីទីក្មេងហើយនៅអញអញស្អីទីក្មេងអញញ៉ោអាវាមានរសរវានោះអេចង់និយាយស្អីរសួរស្អីគេហ្នឹងសួរទាស្អីទានឹងមានរសួរពីណាមកតែខ្ញុំឆ្ងល់ទាមើខ្ញុំសួរសិនខ្ញុំសួរឯណាអាហ្នឹងមកសួរអញ្ចឹងហ្មងអេកុំងាកមុខចាំខ្ញុំពេកថៃដូចអត់កែមុខអីគេបងងัวប៉ែចាំមើទៅភាសាហ្នឹងខ្ញុំកែមុខហើយកែមុខស្អីឥឡូវនេះឥឡូវហ្នឹងគឺកន្លែងកែសម្ផស្សអីណាគេនេះណាគេណែទំនើបណាទំនើបអីហ្នឹងហើយសិតតែបច្ចេកទេសពីបរទេសអូបច្ចេកទេសបច្ចេកទេសពីបរទេសកន្លែងនេះអញ្ចឹងធ្វើច្រមុះធ្វើអីទៅអូយជិលធ្វើចាស់ហើយធ្វើចាស់ហើយបើថានេះខ្ញុំធ្វើអីអត់ទេ
ខ្ញុំអត់ឲ្យធ្វើទេខ្ញុំបោកខ្ជិលធ្វើដែរខ្ញុំវាចាំឲ្យខ្ញុំខ្ជិលធ្វើច្រមាស់ឲ្យបងប្អូនយល់ថាម៉េចហ្នឹងច្រមោហ្នឹងណាទៅធ្វើទៅកុំទុកក្តោងកបិតចឹងធ្វើជួចហ្នឹងហើយតាំងកាលណាក្តោងកបិតចឹងអត់ស្អាតទេយើងតក្តោងគាត់និយាយគេធ្លាប់តក្តោងគេដឹងខ្ញុំអត់យល់ខ្ញុំអត់ដឹងអូខ្ញុំស្ដាប់អត់បានអត់យល់អត់យល់អូគេថាក្តោងកបិតអើហើយឲ្យតក្តោងទៅវាពោះអត់ដឹងអត់យល់វាខ្ពួរអត់ដឹងអត់យល់បើថៅទូលទូលបើថៅទៅពេទ្យលើហើយស្អីស្មានខ្ញុំនោះល្ងងឲ្យខ្ញុំកូន5ម៉ែត្រទៅតក្តោងស្អីខ្ញុំមិនតោវិញខ្ញុំសុកចិត្តតោគាត់ស្វីអាងអូនឆ្លោតខ្ញុំនិយាយនេះត្រង់នេះអត់គេដឹងមកឲ្យនិយាយត្រង់ហីបាទបើថាក្តោងកបិតយើងតក្តោងទៅវាស្អាតវាខ្ពួរលោកបងក៏សើចគាត់ថាបងឯងនឹងអត់មកពីអាមេរិកពីសេអារ៉ល់ហ្នឹងអត់គ្រប់ទឹកអត់គ្រប់ទឹកអត់គ្រប់ទឹកអេខ្ញុំមានទឹកសល់បន្ថែមមកគេណោះអីគេទឹកសល់បន្ថែមរឿងអីមកដឹងថាខ្ញុំអត់គ្រប់ទឹកខ្ញុំជឿថាបងឯងហ្នឹងវាអត់គ្រប់ទឹកម៉េចអេកុំនិយាយអូអត់ដឹងមនុស្សអត់គ្រប់ទឹកស្អីគេបងមនុស្សអត់គ្រប់ទឹកហ្នឹងស្អីគេបងឯងតែគឺមួយឈួតឆ្លុកកញ្ចក់ទេខ្ញុំមកខ្ញុំនិយាយអីឲ្យត្រង់អញ្ចឹងឧបមាថាក្តោងនឹងវាមិនល្អអានឹងយើងតក្តោងទៅវាអញ្ចឹងទៅវាស្អាតដូចមានតានោះគាត់បង្រៀនចៅអូគេទៅប្រកាន់គាត់មិនកើតអាបង្រៀនអីបង្រៀនចៅគាត់នឹងពីដើមគាត់ធ្វើមន្ត្រីដែរអាខ្ញុំយល់គាត់រីថាយទៅណាគាត់គាត់ឈប់ធ្វើការទៅគាត់នៅបង្រៀនចៅឲ្យចៅនោះវាចេះឥឡូវគេនិយមអង់គ្លេសអូត្រូវហើយគេចេះអង់គ្លេសបាទដល់ពេលគាត់ជំនាន់គាត់និយមភាសាបារាំងអូហើយចៅនោះវាចង់សួរតាតាភាសាបារាំងគេថាម៉េចខ្លះទៅហើយគាត់សូត្រ5អក្សរឲ្យបារាំង A B C D អូហើយអង់គ្លេស A A B C D E អូវែងហ្នឹងហ្នឹង5ហ៎ហើយដល់ទៅពេលនេះតាសួរថាអើចោមិនម៉េចក៏មិនថា A ដូចបារាំងទៅហើយមិញអង់គ្លេសមិនចាំ A អាចៅឯងចាំតែម្ដងទៅអង់គ្លេស A អាបារាំងឃើញទេវាស្រួលណាអង់គ្លេស A អាបារាំង A អាបារាំងណងឯងដូចហៅអញ្ចឹងណាអង់គ្លេសអេអាបារាំងអេអាបារាំងឃើញទេស្រួលណាហើយដល់អក្សរសេហើយអក្សរស៊ីនេះវាសេដូចគ្នាសេថាម៉េចអង់គ្លេសស៊ីសេបារាំងឆ្ងល់នេះវាអត់មានខោអីទេអង់គ្លេសស៊ីដល់សេបារាំងម្ដងគាត់ប្រាប់តាចាឯងចាំអង់គ្លេសស៊ីសេបារាំងតែប៉ុណ្ណឹងវាអត់មានអីដែលថាផ្លែផ្កាយទៅណាទេខ្ញុំបង្រៀនចៅខ្ញុំក៏បង្រៀនដូចគ្នាអញ្ចឹងដែរហើយចៅប៉ោងសេរីទុកទៅណាបាទអង់គ្លេសទៅអង់គ្លេសស៊ីសេបារាំងហេអាយចេះភាសាបារាំងខ្លះទេខ្ញុំចេះហើយបើចេះដឹងតែអក្សរចាំមិននិយាយជាប់អីអង់គ្លេសសេស៊ីបារាំងអាខុសគ្នាហើយអីស្អីអង់គ្លេសអីអង់គ្លេសស៊ីស៊ីបាទសេបារាំងនឹងបាក់ជើងឃើញទេដល់ប្រកាន់ខុសរឿងអញ្ចឹងបងប្អូនណាអញ្ចឹងបងខ្ញុំឃើញបងប្អូនស្អីបានណៃតាពាកហ្នឹងមិនសូវល្អឥឡូវសួរមើលអង្គពាកហ្នឹងល្អអត់របស់បងប្អូនស្អីល្អម៉េចបងប្អូនអក្សរស៊ីមិនភាសាអង់គ្លេសបាទហើយអក្សរសេនឹងភាសាបារាំងមែនទេបាទសុំផ្ទះដៃអបអសាទរគាំទ្រលោកប្រមាញ់អង់គ្លេសស៊ីសេប្រាំងអរិញគាត់និយាយចេញមកត្រង់លោកលខ្ញុំហ្នឹងនៅគាំទ្រទៀតអត់ទេអត់លោកលទេយើងនៅលើឆាកបាយស្មោះត្រង់មែនអីស្មោះត្រង់ខ្ញុំមិនស្មោះមួយនែឯងនែឯងមានប្តីអើយកុំគាត់បាបទេអាថ្លែនអើយហៅសើអាថ្លែនមានប្រគួយខ្ញុំអត់ចាំមកចាំអញ្ញៃអញ្ញៃជាងណាបងណាបាទអង់គ្លេសស៊ីចាំវានិយាយមែនតែនគាត់វាទៅឯណានោះ
chẳng bàn là bao bao. Ê, nhắm thơ bà khăn chẳng ngay phủ ấy chán dây xe cổ xe chìm râu đây. Mẹ nói khám anh ấy. Khám anh cơ kê ác chán dây xe chìm râu đây chăng ấy. Khám anh cái thơ xe cổ vì là hôn mất chật. Ờ, là hôn mình kìa thà. Bà chua trái cổ mình toàn khám anh ấy bằng anh chắc tự trí tự trốt chẳng á. Kìa thà sẵn sấm công bầm báo kreng phùm đol đôi bà thà. Lâu viết cầm bọc băng, lâu trắng cầm đà hòn. Thầy ơi. Mình nè nó của thân ạ. Thầy. Từ lâu có con. Thầy bán của thân ạ. Lâu có con vì mình lâu vì cái vị của vợ đừng chung ăn chăng. Ờ, nâng ơi. Đó cái lại nâng kịt đạc xa nhà. À, bọn thôi là bướn. Hãy kì liên tích, bà giác của thân ạ. Ờ. Hồi khi nè nó mơ tạm nâng bọn thôi là bướn, bà giác của thân ạ lươn bà đòi. Ọt bà thòi ấy, thì lẹ khá đục. Ôi chắc bà khá nè đạ bàn thòi là bươn khổ thân á, khá nè mấy hiền bà thòi. Bàn thòi là bươn, bà giác cửa thân á, kể thạp bàn thòi là bươn tư. Bà giác cửa thân á. Đôi bằng anh dễ thạ, à xoa chú sợi mặt. Ừ, khởi nhé từ nỉ nà nào với nhé, cái đạ thờ tàm nâng á, can món á. Nhóm bà can này. Nhóm sẽ nhóm thờ bà can chăng. Ngọt thế. Đôi bằng anh chắc can nhóm tích bớt, bà nhóm bà can bớt bà bằng anh hủy khuôn. À thế, nhưng mình chết bà can. Ờ, bà can thế, nhưng dây thoáng mong. Chà, thử ngay. Nâng à, nè, bà can đang ngay, bà cài bà can đang ngay. Nên bà chan phát đây khó rương á. Thấy. Tổ thân nạc luôn ai nhớ. À, à mấy mặt bà chan phát đây khó rương. Chết chô chân em. Đó là bê nế kì tinh ao ấy, phát đây mùi là. Hồi phát đây nóng khá nếp bát mà giúp đời xa tao cho mùi mật phẹ. Nâng rốt mà tô đụp nâng ná. Đó là bê nế. Sọc bà răng nâng kì màu tớ, chi mà tô nâng tớ kì ai từ hộp ấy cho mùi kì tớ. Nâu ở tay lấy cho mùi kì tớ, khá nìa miền ấy bà dưng nẹ xe chùm ca nó ban kì hao ai hộp chọc mà đò nâng còn nâng mà giúp nâng tớ. Ờ, nâng ai. Đó là bê bực láng, đò mò phía bà bôn ai nhá. Càng nâng quạt, anh nát khá nhóm mà tô đốt bà lâu bàn lùi bàn ấy. Nì ứng chân bà ná chân tinh phai chư tinh ấy thoai nè tê và đa chô cho nam thơm ấy. Sẽ bà tiên ao bà đầy nắng. Dù mà báo sẽ khơi chọp sọ mà ta say. Chọp sọ nâng mà ta say. Sẽ bà ta khăn cho lao tao tung hai ao chào tịch. Khăn? Ở miền báo cái tà bê nê hái bà đầy nắng có phép tha. Ôi cho bà nhóm đục nâng bà man nê ai. Bà mình đang bà hoài sầy ngôi tao chôn ca tao vừa đạch sọ mà ta say ấy chăng. Này nóm ọt bà ông sẽ đạp. Ọt sẽ đạp. Tiên mà tô vâng. Tiên mà tô. Bao vân tớ xếp mà tớ tốt khám anh về rốt một phép. Phụ ơi phụ mà tớ chui lực. Phụ phụ anh phong nó cơm đam thân áo nó. Thấy. Quạt bao mà tớ tớ nâng. À lâu tớ bốc đam thân áo. Bạc co mà tớ xa lọp nâu nâng á. Đấy khăn bóng. Ở viện ngọt tớ. Ở viện ngọt tớ xa. Viện xóm chân mên. Anh ơi viện xóm ấy. Một cái này khăn chung ca khăn tớ viện vơn mục á. Bạch xay mưa khơi nhỉ. Ở chân toàn khăn mưa khơi tui. Chà. Toàn khăn mà khơi tui. Hồi đó là bê khăn tớ à thống. Mưa khơi tui. Mưa khơi. Mưa khơi. Ở ngọt tớ. Này này này. Mấy con dây bà đây bà đang chẳng bà đây bà bôn á. Mấy thơ nhờ. Đây bôn nâng nhố. Nhưng ọt con trô đó chẳng á. Ủa. Mẹ này cái. Lúc phụ mạnh. Chúng hai kê nó bà bạc mà bông bông nâng nâng lợi ấy. Nhưng ọt đại miên kê ơi hay chứ. Ủa. Kê nhóm sẽ đã đạ rút đó. Sấy kê đã rút. Nâng ọt ơi bạch hai chứ. Đã rút trong mơ khơi kê. Rút khoạch cho mò. Sấy cho kê đã rút nâng. À đã rút của mọi người anh hay. Nâng ngay. Ôi đó là phê nhưng ní nhưng bạch kê. Rút khoạp ta quên. Ôi đã sạch tờ ní ta. Đã sấy. Đã bình đông tiết ôi là ờ. Là ờ rút á. Ủa phổ phổ nâng cũng sơ chỉ khá là phê. Chúng người nào khăn là nhóm cắt khảo bằng xây mùi. Anh nhóm chạy sao. À lưu. Chạy sao ấy, để anh chẳng thử cá tia sao với nhóm tử. Miền khang sang. Anh chẳng thử lý ấy, chẳng thử lý. Miền khang sang của phố kì thôi anh chăng. Ờ. Bà chan bà bốn. Bà chan bà bốn. Ôi kì miền sao. Kì miền sao mong. Chạy sao. Nà khảo nâng sao. Đó là bê khối láng. Việc thấu này. Việc bạc bò đo sạch. Ờ. Bộ việc rắn. Nâng ấy. Bạc bò đo sạch. Miền ấy. Vì tự đỏ quên hay khang cồng hôn thua nắng miền bánh hà tiệt. Chúng cá kê thua chẳng bà khai xạ xạ. Anh dây bì rương rương nâng có chẳng đây. Thấy. Này. Nát nà. Thấy à nát ấy. Có con. Thấy. Hồi miền ở tay kê đạ. Nông bật tục tức kê thạc. Cồng giốc bạch thọ rắn châu nông bỏng côn. Miền ấy. Hồi kê bạch.
អរូបសត្វតារូបអត់អាវមានអីម្នាក់នោះគេចូលទៅចាប់ចេញមកវិញវាថាអូខ្ញុំទ្រាំអត់បានទេថៃចុះសារូបអត់អាវអញ្ចឹងគេថាកុំយកវត្ថុរឹងចូលប្រគល់អានោះវាអង្គុយដល់អើតមើលទៅមានអីវាដាក់ខ្សែទាញមកលើវិញអេទាញស្អីគេខ្លាចចូលប្រគល់និយាយស្អីនិយាយការពិតឲ្យចិត្តឲ្យតាមួយនោះទាញវត្ថុរឹងវាហ្នឹងហ្នឹងហើយវត្ថុរឹងស្អីដែរនេះលោកឃើញគេមិនមាត់មកគេមិនឲ្យចូលវត្ថុរឹងក្នុងប្រគុនមានតែទាញមកលើឲ្យវាផុតប្រគុនដូចជាហួរហែតែហ្នឹងហើយនិយាយហ្នឹងនិយាយរបៀបដូចថាឲ្យចេះខ្ញុំគោរពសិទ្ធិស្រីខ្លះផងយើងជាប្រុសដើមទ្រូងបានតែនិយាយពីរឿងស្រីវាមានលក្ខណៈជាតិណាបងណាគេហៅស្មោះស្មោះស្ម័គ្របាទលក្ខណៈស្មោះហ្នឹងដូចជាមានរឿងប្រវត្តិដើមណាកូឡាបៃលិនអីហ្នឹងហើយបាទទុំទាវអីហ្នឹងគឺមានការស្មោះស្ម័គ្ររហូតដល់មានបញ្ហាបាត់បង់ជីវិតណាអូមែនណែបាទអីគេអ្នកណាបាត់បង់ជីវិតណែឯងចង់ដឹងរឿងទុំទាវហ្នឹងណាអូអញ្ចឹងបាយបង្ហាបតិចមើលបងអញ្ចឹងហ៎ចាចង់ដឹងដែរតាអញ្ចឹងហ្នឹងហើយបាសង្គមប្រសាកដេភូមិវាចាប់ចងអើយលេនគុំឆ្លាក់ខ្លួនព្រោះសង្គមប្រសាកដេភូមិវាចាប់ចង់ម៉ឺនងួនជុនពីលសែនយងក្នុងចាប់ចងពិឃាតអត់ជំរះហាងអ៊ូអជូនចវាយស្រុកបនស័កធំស្ដុកផ្ដាច់ការណាស់អាងបនសាងបាតធ្វើប្រេផ្ដាឲ្យទុំប្រត់ប្រាក់ពីទាវស្រីក្រោយមកនាងទាវរើបំរះអេងមំណងចង់ឈ្នះប្រប័យនៃអេងមកនាងទៀវរើបំរាក់អេងមំណងចង់ឈ្នះប្របីនៃដែលគៀបសង្កត់លើកូនស្រីរឿងរើសប្តីស្រីគូសកប្របីនៃចាស់សង្កត់ខ្លាំងនាងទៀវប្រឆាំងទប់ទល់តធ្វើអត្តឃាតដោយស្មោះសរអង្វរសុំសិទ្ធដល់នារីអេងស្មោះស្លាប់ទាំងអស់បាត់បង់ជីវិតនេះហើយស្នេហាដ៏ស្ម័គ្រស្មោះអញសត្វត្រីចំណឹងបុរសបាត់បង់ជីវិតបងសូមជម្រាបស្រស់នារីជាទីវេទកាណាប្អូនស្រីសួរចោះពីងតាបងអីមានប្រាជ្ញាមួយថ្ងៃបងប៉ិនខាងញេះញោះឥឡូវអូនសួរអ្នកកំឡោះបងថ្ងៃត្រូវតាពន្យល់ប្រាប់ស្រីបាទសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសបក់ក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីចាក់ឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសវកក្រោកលើងឆ្ងាញ់ទៀតទៅវាឆ្ងាញ់អីចបងជំរាបបាយស្រស់ស្រីគ្មានឆ្ងាញ់ញ៉ៃអីក្រៅពីអាហ្នឹងតែឯងបូននៃស្រីប្រយ័ត្ននាងខ្ញុំកោតតែបងមិនចេះខ្មាសគេបងឯងគិតនឹងពិតជាមិនយល់ណីអើចំណែងសួរកណ្ដាលរាត្រីគ្មានអីស៊ីទេក្រៅពីអាហ្នឹងចំជាប្តេងងៃផ្ដាំងមែនមនុស្សប្របបងប្រកែប្រកាន់ខឹងអើខ្ញុំសួយប្រងប្រលឹងសួរតែឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសមត់ដល់វាឆ្ងាញ់ទៀតដល់វាឆ្ងាញ់អីគល់យើងគល់ព្រីងគល់យើងគល់ព្រីងគល់យើងគល់ព្រីងហឺ
ទៅកេះចំកន្លែងឆ្ងាញ់ណែឆ្លើយឲ្យត្រឹមត្រូវលោកប្រមាញ់ខ្ញុំសួរត្រឹមត្រូវស្អីឆ្ងាញ់អាហ្នឹងឆ្ងាញ់អីគេអាហ្នឹងអាហ្នឹងស្អីគេអាហ្នឹងអត់ចេះឆ្ងាញ់អីយកឆ្ងាញ់ដល់អាក្រក់នោះអេឥឡូវគិតមើលឲ្យមែនតែនគេបងអាយរៀននៅសោតបើរឿងអាវឹងវាឆ្ងាញ់បាយកកចាហោចុះបើយើងនៅកដារាត្រីមិញសួរកដារាត្រីហ្មងខ្ញុំអត់មានសួរកដារាត្រីទេគាត់ទៅសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសបកក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីអូមិនមែនកដារាត្រីទេស្ដាប់ឲ្យបានអីញ៉ែញ៉ាំចាស់ឈ្មោះបីចឹងជំរាបបាយស្រស់ស្រីចៃអីពីតែឆ្ងាញ់អាក្រក់ដូចដេកមួយសបកធម្មតាបងសុំជំរាបកណ្ណិថាជីវាមានវាំងដែលឆ្ងាញ់ណាស្រីបើវាយចូលរៀននៅមតីកាលីងៃនៅកុមារអូចូលរៀននៅវតីបងសុំជំរាបបាយស្រស់ស្រីចាស់ឆ្ងាញ់អវ័យស្រីសង្ហាអូឆ្ងាញ់ពីអក្សរមិនសូវចាញ់ទេឆ្ងាញ់ពីរឿងនំចំណៃអូចលោកគ្រូអ្នកគ្រូដ ாய் អស្ចារចេះអប់រំនៅកុមារឲ្យស្រឡាញ់សិក្សាណាប្អូននៃស្រីអុចដល់ចូលបឋមសាលាបងសុំជំរាបកណ្ណិថារៀនអអាកកាកេកៃបងសុំជំរាបបាយស្រស់ស្រីដល់ស្មារតីដល់អស់កៃចាពេលលៃនោះប្រកាន់នៃភ្ជាប់ទៅតាមទម្លាប់បៃចូលសាលាគឺឆ្ងាញ់កាយសិក្សាមិនធំណាបានណាប្អូននៃស្រីដល់ប្រឡងបានសញ្ញាបត្រត្រូវវិញ្ញាសាបងសុំជំរាបកណ្ណិថាបៃបងសុំជំរាបបាយស្រស់ស្រីនោះដល់លៃវៃចូលធ្វើការស្រីប្រឡងពេលនោះក៏ឆ្ងាញ់ម្ដងឯទៀតប្រាប់នាងនាតមែននៃឆ្ងាំងបាយកកដោយអវង្គបងសុំជំរាបកែវប្រឡងឲ្យអស់សង្ស័យគឺឆ្ងាញ់កិច្ចការងារសុំជំរាបគ្រប់វិស័យគ្រប់ស្ថាប័នណៃណាអ្នកស្រីវិស័យឯយើងកើតីមករៀនរបៀបណាវាមានតាមេជេគេបាទបើថាណាណាខាងពេតនោះគេពេតទៅបាទខាងណែភ្លើងនោះភ្លើងគេភ្លើងទៅចាបាទអានឹងវាមានអញ្ចឹងណាចាំមិនមកឯងថាឆ្ងាញ់អានឹងខ្ញុំនៅខំ20ហ្នឹងឆ្ងាញ់អានឹងតែវាច្រើនមកខ្ញុំនិយាយថាអានឹងមួយម៉ាត់ចាចុងកាចាស់ចាស់ឯគាត់រៀនធរហ្នឹងក៏ឆ្ងាញ់ដែរបច្ដលដំណុះកាយជីវាគេហៅយាយតាណាប្អូននៃស្រីនឹងឯខាញ់នឹងធរអាអុចចោះឆ្ងាញ់នឹងវិន័យឆ្ងាញ់នឹងធរអានឹងបល័យស្រីសង្ហាអុចចោះឆ្ងាញ់នឹងដែលណាឯងថាឆ្ងាញ់អាក្រក់មែននៃឆ្ងាញ់ធម្មតាឆ្ងាញ់យាយទាំង3ប្រការឆ្ងាញ់ដោយលោកតាលោកយាយអីគាត់ដល់ទៅចូលវ័យទៅឃើញទេចាគាត់ទៅសាងសិលហ្នឹងហើយហ្នឹងហើយគាត់ទៅសុំសិលអុយមានតានោះចាស់ហើយកោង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 ទៅសុំសិលគេអុយសួរតាទៅណាអញទៅសុំសិលអូគាត់បានសិលច្រើនទេបងបានសិល2 8ដើរចពប់កពប់សិលអស់ចាសសិលអីខុសស្រាលមែនគាត់ចពប់កពប់អស់ណោះនិយាយលេងទេដោយថាសិលទៀនតែគេហៅថាចាស់បុរាណគេថាទៀនសំណល់សិលទំនេរហ្នឹងហើយណែងបានយល់ពាក្យហ្នឹងទេស្អីគេទៀនសំណល់សិលទៀនសំណល់សិលទំនេរអូទៀនសំណល់បានន័យថាបើយើងធ្វើទៀនឲ្យគេលុះត្រាពិសល់ខ្លួនឯងទៅចាបានយើងធ្វើទៀនបានឧទាហរណ៍ថាបើយើងមានតែ1000រៀលហើយអ្នកសុំទៀនមកហ្នឹងតា2អ្នកឲ្យ500អស់ខ្លួនឯងបាត់ទៅហើយហើយបើសិនជាអញ្ចឹងទាល់តែសល់ពីខ្លួនឯងទៀនសំណល់សល់ទំនេរធ្វើសល់លុះត្រាតែអត់មានចៅមើលនៅផ្ទះចាវាទំនេរបានគាត់ទៅបានអូចៅហ្នឹងឆាឆៅសល់ល្អណាទេវាមិនឆាឆៅទេកាលណាបើសិនជាមានទៅវាជួយដោយថាកូនហ្នឹងតែមកូនដបងផងហ្នឹងគ្នាមិនសូវចេះមើលកូននឹងលើឪពុកម្ដាយជាតាយាយនឹងហើយយុវវ័យអីក៏លើក៏គេគ្នាត្រូវការសុបាយហើយក៏ត្រូវការចង់ល្អបាទរៀងចង់ឆ្វែលចង់ឲ្យស្គមជាងហ្នឹងឯងចង់តាបងអូໃຜធ្វើម៉េចបាច់នេះទេហាត់ប្រានហាត់ប្រានហាត់ប្រាន
អញ្ចឹងរត់មានម្នាក់នោះមានប៉ណ្ណានៅចិត្តផ្ទះខ្ញុំហ្នឹងហើយអូដល់ឡូវរត់ឡើងស្លីមហ្មងអញ្ចឹងស្អាតហ្មងរត់ផែមួយខែម៉េចរត់ពីកំពង់ចាមមកពេញពេញកំពង់ចាមម៉ែណាកំពង់ចាមពេញ